លោកកឹមសុខដូចលោកបានដឹងស្រាប់ហើយកាលពីពេលថ្មីថ្មីនេះមានការឆ្លើយឆ្លងដាក់គ្នារវាងលោកសំរងស៊ីនិងលោកហ៊ុនសែនពាក់ព័ន្ធទៅនឹងបញ្ហាកូវីដ19អឺថ្នាំវ៉ាក់សាំងកូវីដ19ដោយលោកសំរងស៊ីបានជំរុញឲ្យប្រជាពលរដ្ឋទៅចាក់ថ្នាំចិនទៅហើយលោកបានទៅសើឆ្លើយណាស់អំពីវ៉ាក់សាំងចិនហ្នឹងហើយបន្ទាប់មកក៏មានលោកហ៊ុនសែនបានចេញមកនិយាយថាការលើកឡើងរបស់លោកសំរងស៊ីហ្នឹងគឺថា គ្រាន់តែជាការរុញទូបដោយទឹកដោយសារដឹងថាខ្មែរហ្នឹងគឺថាមិនសូវមានវ៉ាក់សាំងគ្រប់គ្រាន់ហើយបែរជារុញឲ្យប្រជាពលរដ្ឋទៅចាក់ថ្នាំហ្នឹងអាចធ្វើឲ្យមានគេហៅថាអាចជាការធ្វើវិធានសាណាអីណាមួយជាការបង្កចលាចលណាមួយឲ្យប្រជាពលរដ្ឋងើបឡើងតតាំងជាមួយលោកហ៊ុនសែនអីទៅវិញចំណុចទាំងអស់នេះដែលលោកហ៊ុនសែននិងលោកសំរងស៊ីកំពុងតែឆ្លើយឆ្លងដាក់គ្នានេះសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិមួយរូបគឺលោក ហ៊ុនកសលបានលើកឡើងថាការឆ្លើយឆ្លងរបស់លោកហ៊ុនសែននេះគ្រាន់តែជាវិធីសង្គ្រោះនយោបាយរបស់លោកសំរងស៊ីតែប៉ុណ្ណោះតើចំណុចទាំងអស់នេះដែលមានការលើកឡើងទាំងអស់នេះតើសម្រាប់លោកវិញលោកមើលឃើញជ្រុងណាដែរទៅលោកកឹមសុខខ្ញុំគិតថាក្នុងបរិបទវ៉ាក់សាំងនេះបាទ លោកហ៊ុនសែនគាត់មិនមែនធ្វើដើម្បីសង្គ្រោះនយោបាយរបស់សំរងស៊ីទេគឺគាត់ធ្វើសង្គ្រោះនយោបាយរបស់គាត់មុខមាត់របស់គាត់ជាពិសេសមុខមាត់អំណាចបាទការដែលយើងមើលការឆ្លើយឆ្លងគ្នានេះវាទំនងជាលោកហ៊ុនសែនតចរក្នុងកម្រិតមួយដែលជាង2ឆ្នាំមកនេះ អង្វរសំឡេងជាមួយលោកកឹមសុខាក៏ប៉ុន្តែលោកកឹមសុខាគាត់ព្យាយាមរក្សាជំហរផ្សះផ្សាក្នុងន័យចរចាទំលុកទំលាយភាពតល់ច្រកនយោបាយជាតិផ្សះផ្សាមែនគាត់និយាយមែនគាត់ជជែកជាមួយមែនក៏ប៉ុន្តែខ្ញុំតាមដានមកគឺក្នុងគោលដៅនៃការផ្សះផ្សានយោបាយជាតិមិនមែនការលេងជាមួយគ្នារវាងកឹមសុខានិងហ៊ុនសែនទេណា ហើយដូច្នេះហើយទំនងជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងអាចនឹងមិនដល់គោលដៅក្នុងការបញ្ចុះបញ្ចូលលោកកឹមសុខាឯសេណារីយ៉ូមកដល់ពេលបច្ចុប្បន្នតាមខ្ញុំតាមដានមើលលោកកឹមសុខាដូចជានៅពឹងផ្អែកទៅលើជំនួយអន្តរាគមន៍របស់សហគមន៍អន្តរជាតិដែលមានទូតនៅក្នុងប្រទេសកម្ពុជាហើយជាប្រទេស ជាសមាជិកនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសម្ចាស់ហត្ថលេខានៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយដូច្នេះហើយលបាយនយោបាយរបស់លោកហ៊ុនសែនដែលត្រូវចង់លេងជាមួយលោកកឹមសុខាវាជាលបាយនយោបាយមួយដែលលោកកឹមសុខាទីមទីឲ្យមានភាពដំណាលនៅក្នុងការជជែកនយោបាយដើម្បីរកដំណោះស្រាយដូច្នេះខ្ញុំគិតថាក្នុងដំណាក់កាលនេះ ការឆ្លើយឆ្លងគ្នាថាពុកយើងលោកនាយករដ្ឋមន្ត្រីនិងលោកសំរងស៊ីទំនងជាការលេងលបែងនយោបាយមួយដែលព្យាយាមដោះស្រាយបញ្ហារៀងៗខ្លួនទៅវិញឯលោកសំរងស៊ីគាត់ប្រកាសឲ្យទៅចាក់វ៉ាក់សាំងចិនតែតាមគំនិតរបស់ខ្ញុំខ្ញុំមិនទាន់លើកទឹកចិត្តប្រជាពលរដ្ឋឲ្យទៅចាក់វ៉ាក់សាំងចិនទេ ប្រសិនបើមិនអនុវត្តទៅតាមគោលការណ៍វិជ្ជាសាស្ត្រត្រឹមត្រូវគឺពិនិត្យសុខភាពឲ្យបានម៉ត់ចត់សិនហើយនឹងគោលការណ៍ស្ម័គ្រចិត្តពីព្រោះវ៉ាក់សាំងនេះនៅមានគុណភាពទាបនៅឡើយបាទហើយអ្វីដែលជាការប្រកាសរបស់លោកសំរងស៊ីដែលមើលឃើញអំពីការជំរុញឲ្យប្រជាពលរដ្ឋលុបទឹកលុបដីទៅចាក់វ៉ាក់សាំងចិនហ្នឹង ដូចជាមិនមានលទ្ធផលអីដែរហើយប្រជាពលរដ្ឋហាក់ដូចជាមានប្រតិកម្មមិនយល់ស្របទៅនឹងលោកសំរងស៊ីភាពច្រើនទៅវិញដូច្នេះរឿងនេះមិនមែនជារឿងវាក់សាំងក៏មិនមែនជារឿងបច្ចេកទេសដែរវាទំនងជារឿងនយោបាយជំនឿពីព្រោះប្រតិកម្មមកវិញភ្លុកទឹកភ្លុកដីចំពោះខ្លឹមសារនៃសេចក្តីថ្លែងរបស់លោកសំរងស៊ីហ្នឹង មិនទទួលបានការយល់ស្របពីប្រជាពលរដ្ឋទេមកឡោះហើយយើងអាចនិយាយបានថាអ្វីដែលលោកសំរងស៊ីគាត់មានប្រសាសន៍ទំនងជាការព្យាយាមរកច្រក
ទំលុកទំលាយភាពតលចរៈណាមួយដើម្បីសង្គ្រោះខាងការនយោបាយឬក៏មុខមាត់នយោបាយរបស់គាត់ដោយសារតែយើងឃើញចុងក្រោយប៉ុន្តែបងសំរាំងស៊ីគឺលោកថៃស៊ីថាសូមសិទ្ធិធ្វើនយោបាយហើយលោកថៃស៊ីថានេះគឺជាមនុស្សតែមួយគត់នៅក្នុងប្រទេសកម្ពុជាអាចនិយាយថាតែមួយគត់នៅក្នុងប្រទេសកម្ពុជាដែលគាត់ស្និទ្ធនឹងលោកសំរាំងស៊ីផងហើយគាត់ស្និទ្ធនឹងលោកអេជាផង ជាមនុស្សរបស់លោកសំរាំងស៊ីផងជាមនុស្សរបស់លោកអេផងដូច្នេះគាត់ទំនងជាអ្នកអនុវត្តសេនារីយ៉ូថ្មីមួយរបស់លោកសំរាំងស៊ីដូច្នេះហើយសេចក្តីថ្លែងបញ្ច្រាស់គ្នារបស់លោកសំរាំងស៊ីពីការដែលក្រុមគាត់ប្រឆាំងនឹងវាក់សាំងចិនហើយមកគ្រប់គ្រងវាក់សាំងចិននេះវាមិនមានភាពចម្លែកអ្វីលើបញ្ហាបច្ចេកទេសទេប៉ុន្តែរឿងចម្លែកគឺជារឿងនយោបាយដែល វាលេចចេញនៅផោះតាមមួយចំនួនបន្ទាប់ពីលោកខៃសិផាបានសុំសិទ្ធិធ្វើនយោបាយចំណែកយុវរ៉ាន់រ៉េហ្វសែនវិញគាត់ត្រូវតែធ្វើការបង្កើនការឆ្លើយតបបែបវោហាសាស្ត្ររំលងជាលោកយុវរ៉ាន់រ៉េហ្វសែនគាត់ចង់ពន្លិចនៅសាច់រឿងឲ្យប្រជាពលរដ្ឋចាប់អារម្មណ៍ចាប់អារម្មណ៍លើការឆ្លើយឆ្លងគ្នារវាងគាត់និងលោកសំរាំងស៊ី ហើយបំភ្លេចចោលកាពះជាបរតកាពះជាបរតសំខាន់ណាសប្ដងថ្ងៃការជំពាក់ធនធានសំខាន់ណាសប្ដងថ្ងៃនេះបាទផ្លៃផ្លើងសំខាន់ណាសប្ដងថ្ងៃនេះជាបរតអត់ការងារសំខាន់ណាសប្ដងថ្ងៃនេះហើយលោកយុវរ៉ាន់ត្រៃឌុនសែនបោះស្រាយអត់ចេញទេបោះស្រាយអត់ចេញតែម្ដងហើយរឿងសំខាន់មួយទៀតមិនដឹងថាផ្ទៃក្នុងគណៈបព្វជិជននឹងគឺជួចច្បល់កម្រិតណានៅឡើយពីព្រោះ ស្ថានភាពសេដ្ឋកិច្ចក៏ពិបាកលុយក៏អត់តើស្ថានភាពនៅក្នុងផ្ទៃក្នុងនឹងរដ្ឋាភិបាលច្របូកច្របល់ប៉ុណ្ណាដូច្នេះខ្ញុំមើលឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដូចជាទំនងឆ្លាតបង្កើនវោហារសាស្ត្រដើម្បីឲ្យមានការឆ្លើយតបគ្នាហើយប្រជាពលរដ្ឋនាំគ្នាចាប់អារម្មណ៍តែអ្វីដែលជាសាស្ត្រឆ្លងរវាងលោកហ៊ុនសែនហើយនិងក្រុមលោកសំរាំងស៊ីចឹងទៅ ចំណុចដែលសំខាន់គឺខ្ញុំគិតថាអ្នកនយោបាយទាំងពីរកំពុងតែរកច្រកនៅក្នុងការដោះស្រាយវិបត្តិរៀងៗខ្លួនទេមិនមែនជារឿងកូវីដទេបាទសំទោសមិនមែនជារឿងវាក់សាំងទេប៉ុន្តែលោកគិតថាសេណារីយ៉ូដែលលោកសំរងស៊ីអាចលេងចុងក្រោយនេះអាចរុញឲ្យលោកថៃសិដ្ឋាទៅសុំសិទ្ធិធ្វើនយោបាយពេលបានសិទ្ធិធ្វើនយោបាយយ៉ាងទៅអាចមកដឹកនាំគណៈបកភ្លើងទៀនរបស់លោកសំរងស៊ីដើម្បីត្រួសត្រាយផ្លូវអាចឲ្យលោកសំរងស៊ីច
ហើយមកដល់រួចទៅហើយនៅកម្ពុជាដេលីហើយខ្ញុំឆ្លើយជាទូទៅថាអ្នកនយោបាយនៅប្រទេសកម្ពុជាយើងទាំងលោកកឹមសុខាទាំងលោកសំរងស៊ីទាំងលោកលីរ៉ាន់ត្រៃហ៊ុនសែនមកដល់ពេលនេះដល់ដំណើរតរច្រកទាំងអស់គ្រាន់តែវិធីតរច្រករបស់លោកកឹមសុខានៅមានហេតុផលបញ្ជាក់ពីព្រោះអីពីព្រោះគាត់បានដាក់ផែនការមួយតែគាត់បើកចំហក្នុងការចាក់ចាស់ ដូច្នេះបញ្ហាដែលដោះស្រាយមិនពេញមិនថានៅលើគាត់ទេបើដោះស្រាយមិនចេញទោះបីជានៅមុនការបោះឆ្នោតរហូតដល់ក្រោយការបោះឆ្នោតគឺថាត់នៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនប្រុសដោះស្រាយដូច្នេះលោកកឹមសុខាដូចជាបង្ហាញភាពឆ្លាតវៃនៅក្នុងការបោះសារនយោបាយទៅឲ្យគូប្រជែងរបស់គាត់ក៏ប៉ុន្តែបើយើងនិយាយអំពីលោកសំរងស៊ីនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញដូចជាតរច្រកដូចគ្នាខ្លាំងមែនទែន លោកសំរងស៊ីយើងពិចារណាទៅមើលក្នុងពេលបច្ចុប្បន្នគាត់នៅក្រៅហើយគាត់អត់មានអន្តរការីឯណាជាពិសេសអន្តរការីជាអន្តរជាតិណាបាទជួយផ្សព្វផ្សាយគាត់ទេប្រហែលនេះអត់មានអន្តរការីជួយផ្សព្វផ្សាយគាត់ទេដូច្នេះវិធីចូលរបស់គាត់មកចូលនៅមុនការបោះឆ្នោតឆ្នាំ2022និង2023គឺមានតែវិធីដូចលោកផៃសិតាធ្វើអញ្ចឹង គឺការបញ្ជូនលោកផៃសិតាទៅមកច្រកសិនទៅស្ទុកមើលទៅតែអាចទៅរួចទេឬយ៉ាងណាប្រតិកម្មរបស់លោកយុរ៉ាន់ត្រៃហ៊ុនសែនប៉ុន្តែបើលោកសំរងស៊ីអាចចូលក្នុងប្រទេសកម្ពុជាដោយជោគជ័យបានមានន័យថាភាគីលោកសំរងស៊ីនិងលោកកឹមសុខាប្រកាសជាពិតជាបែកជាផ្លូវការពិតមែនឬក៏យ៉ាងម៉េចលោកកឹមសុខខ្ញុំមិនលើកទឹកចិត្តអស់ពួកគាត់បែកគ្នាទេប៉ុន្តែខ្ញុំអាចនិយាយថាអ្វីដែលជាដំណើរនយោបាយគឺអញ្ចឹង
ือลูกสมเรียงซีบากวัดโจลมุนกาบอชนาวก็ปีบาปีโพบากวัดโจลมุนกาบอชนาวอัดเมียนวิทยาไว้กราวแต่ปีจุดเจจจิมวยนั่งกรมลงในยุรามไตรคุณสายมันแม่นจุดเจจจิจมหอตีแต่ยื่นในเย่ทามันแม่นจิรบีบในกาสักษาจิตมันแม่นจิรบีบในกาจอจ้าสักษาจิตตีก็ปัญญาคือจะกะดอสไรปัญหาอยู่บ่ายรวิกรมบกุลโลกคุณสายหนึ่งกรมโลกสามเดียสิโดยชนะการดอสไรรวิกรมนี้ยังยุลท้าหนึ่งร้องกลับไปตามคลั่งร้องจมอยค่ายเอ่ยยังเมียนกลุ่มนัดหนึ่งหยุดบอลท้าวิจิตรเชียบตัวฉลองมวยเราบากว่าปนใต้ประสานบากว่าบังด้ายเอาสิทธิ์ในการอยู่บ่ายจับตื้นลุกยูรันเรย์คุณสันบอชนาวชนามปีบอลมาไปใบปรองมูลอมนายเดือดจอมรับครับบาลมีอำนาจกันแต่รึงมอมหายเสียบแต่กรมหลุดสามแดงสีเติบแต่โจลเปิดน้องอ้อทำลายที่นั่นอยู่บ่ายพิซซ่าเอ้พิซซ่าเปิดเราประกวดมันเพราะประกวดฟัดแต่เปิดเกลียดจำอำนาจรึงมอมตรำเต้าหายเติบตัวเลิกได้ไปช่างล้างไว้มีคำสาที่นั่นอยู่บ่ายนะนั่นอยู่บ่ายคือแบบประกวดโดยเฉพาะโจลมุนกาบอชนาทีบอลมาไปปีทีบอลมาไปใบก็ประบาดรกเจาะโจลมีในตัวเหม็นเต้นใครไปจำโจลกระไรกาบอชนาก็ออกคลำซานอยู่ไปนั่นให้จิตใจตัวเจาะเราบักว่าจังให้ดำไปตุ่มลูกตุ่มเลี้ยที่ตัวเจาะนั่งจังแตงแต่จูนเชี่ยเยอะบอลหรือเมียนเยอะบอลท่ากรมหลวงสามแดงสีก็ได้กรมหลวงกรรมสุขาก็ได้ปัวแต่ปัวสามปฏิบัติน้องปัวกาจุ่มมวยเพียหลังวิ่งบ่าวมันสัมปทานไปน้องพวกกาจมูกที่หลังเว้นเด้ที่พิเศษกรมโลกสามแดนสีคือเมียนจระละอสัมรมในขนมกาโรคลมนอสไรนำไปเอาไปเชียร์ปวดอาความตรอเอาดมไลจึงเนี่ยอยู่ใบปุ่งปู่ดมนางเอาเนี่ยไปเชียร์ทับไตหนุ่มตีนี่คือเอาไว้แต่จมูกคืนยังไงเจ็บตัวฉลอกว่าลูกอยู่รอนไรหุ่นซานเป็นเชื่อมือเคยทากวาดตัวฉลอกเมนเทนได้ที่ปูปันอย่างฮะโควิดตับผมบุญมาดาวเป็นนี้ที่เชื่อปรอดอันเมียนไอเจอันเมียนไอโฮปเจบัดใบชนนะกรรมกรกรรมการมีมนตรีเรียกาไปเชื่อปรอดที่ไปเสนอเนื้อตีไปชุมชนนั้นบัดใบมองบัดใบบัดเพลิงบัดตึกไปพร้อมในการหลบบักเมนเทนมาให้ลูกอยู่รอนไรหุ่นซานกวาดเติร์ดตัวฉลอกน้องการรบบำบัดสายเรื่องต่างๆใช้วิธีตัวเจาะนั่งให้ตุกตุกอาชาสถานการตัวเจาะนั่งให้เติมขย่อมโยนเคยท้ากวาดใบเชี่ยบังการเหนือโวหาสะมุยแต่กวาดขาดชกยีต่อดาวลูกสามเรียงสี่หายหายดีเย่หลังวิ้งดำไปพิเยี่ยบบังไหวเอาไปเชี่ยปอดกับเอาเมื่อเคยอัมพีเพียบตัวเจาะหนึ่งอัศมัดเพียบดังนอมระบกวาดหายเอาเมื่อเคยอัมพีจุดร่วมนโยบายเดี๋ยวนี้บ่លោកកឹមសុខចង់សួរលោកមួយទៀតលោកសំរងស៊ីបានប្រាប់ឲ្យពលរដ្ឋចាក់វ៉ាក់សាំងចិនតើការប្រាប់របស់លោកសំរងស៊ីនេះត្រឹមត្រូវដែរទេឬក៏បើត្រូវត្រូវចំណុចអីខ្លះហើយខុសចំណុចអីខ្លះដែរបាទការផ្ដល់យោបល់ឲ្យចាក់វ៉ាក់សាំងចិនខ្ញុំគិតថាមិនគួររាប់ថាខុសទេពីព្រោះវ៉ាក់សាំងរបស់ចិនក៏ផលិតក្នុងបំណងជួយសង្គ្រោះមនុស្សដែរហើយវាគ្មានសារជាតិឯណាទៅធ្វើទុកបុកម្នេញធ្វើបាបអ្នកដែលត្រូវគេចាក់ហ្នឹងទេក៏ប៉ុន្តែអ្វីដែលជារយោបល់របស់ខ្ញុំវាក់សាំងរបស់ចិនមានគុណភាពទាបណាស់ម្ល៉េះហើយគួរតែធ្វើដោយការពិនិត្យសុខភាពប្រជាពលរដ្ឋហើយធ្វើតាមគោលការណ៍ស្ម័គ្រចិត្តពីព្រោះគុណភាពវាទាបពេកគុណភាពទៀមនេះមិនមែនខ្ញុំនិយាយទេសំបីតែមន្ត្រីជាន់ខ្ពស់នៃអង្គភាពសុខាភិបាលរបស់ចិនលោកកៅហ្វូក៏ធ្លាប់និយាយដែរគាត់និយាយថាគុណភាពទៀមខ្លាំងណាស់ហើយរកវ៉ាក់សាំងផ្សេងមកជំនួសទៅទៀតម្ល៉េះហើយការចាក់វ៉ាក់សាំងចិនប្រសិនបើត្រូវចាក់គឺត្រូវធ្វើតាមគោលការណ៍វិទ្យាសាស្ត្រឲ្យច្បាស់ពីនិតសុខភាពឲ្យបានត្រឹមត្រូវតើមនុស្សនឹងរឹងមាំណាស់សុខភាពល្អណាស់ទៅអាចចាក់បានបើមិនដូច្នោះទេគឺអាចនាំបញ្ហាម្ល៉េះហើយការចាក់តើតែគោរពទៅតាមគោលការណ៍ស្ម័គ្រចិត្តមិនអាចបង្ខំបានទេប៉ុន្តែអ្វីដែលជាកំហុសរបស់ឯកឧត្តមសំស៊ីហើយនិងក្រុមរបស់គាត់គឺនៅត្រង់ថាទី1ដំបូងគាត់បង្ហាញជំហរប
ប្រកាសបាញ់ណាត់ប្រឆាំងនឹងវាក់សាំងរបស់ចិនបង្អាក់គ្រប់បែបយ៉ាងចឹងទៅការបង្អាក់របស់គាត់មិនខុសទេប៉ុន្តែជំហរប្រឆាំងមិនអោយទៅចាក់លទ្ធផលឥឡូវមិនដឹងជាខ្យល់រសាបនយោបាយអ្វីប្រប្រាស់ប្រជាពលរដ្ឋអោយទៅចាក់វិញយ៉េចំណុចខុសណាហើយចំណុចខុសទី2ខុសកងមែនទែនសម្រាប់ខ្ញុំណាខុសកងនៅត្រង់ថា ត្រូវលើកទឹកចិត្តឲ្យប្រជាពលរដ្ឋទៅចាក់វ៉ាក់សាំងរបស់ចិនបានដាក់ចេញនៅកតបកិច្ចសម្រាប់មន្ត្រីរាជការឲ្យទៅចាក់វ៉ាក់សាំងតម្រង់ជួរគ្នាចាក់ចុះឈ្មោះចាក់តែម្ដងនិយាយឃើញត្រូវឲ្យមានការពិនិត្យសុខភាពត្រឹមត្រូវទេតាមខ្ញុំមើលពីព្រោះការតម្រង់ជួរគ្នាបែបនេះពិនិត្យសុខភាពមិនបានល្អត្រឹមត្រូវទេ ដូច្នេះវាខុសនៅត្រង់ថាកាលណាយើងចាក់ឲ្យប្រជាពលរដ្ឋដែលមិនបានពិនិត្យសុខភាពត្រឹមត្រូវហើយបង្ខំឲ្យទៅគាត់ចាក់ទៅទៀតដោយមិនមានគោលការណ៍ស្ម័គ្រចិត្តនេះការលើកទឹកចិត្តឲ្យចាក់ហ្នឹងអាចមានបញ្ហាអាចនាំបញ្ហាទៅដល់ប្រជាពលរដ្ឋដូច្នេះនេះជាចំណុចខុសឆ្គងដែលខ្ញុំមើលឃើញណាប៉ុន្តែសម្រាប់ខ្ញុំវាសាងរបស់ចិនវាមិនមែនមានសារៈធាតុអ្វីសម្រាប់មនុស្សទេក៏ប៉ុន្តែគុណភាពទាបណាស់ដែល ទទួលស្គាល់គុណភាពទៀតនេះដោយរដ្ឋាភិបាលរបស់ចិនតែម្ដងដែលគេចាប់ដូរទៅចាក់វ៉ាក់សាំងរបស់អាមេរិកខាងផងនេះនៅប្រទេសចិនផងម្ល៉េះហើយគេយកអររបស់ខ្ញុំខ្ញុំគិតថារដ្ឋាភិបាលខ្មែរមិនគួរចំណាយលុយចាក់វ៉ាក់សាំងចិនទេសំទោះមិនគួរចំណាយលុយទិញវ៉ាក់សាំងចិនទេពីព្រោះទិញវ៉ាក់សាំងចិនឥឡូវនេះដូចជានៅអារ៉ាប់អីចាក់រហូតដល់3ដូសហើយយើងពិចារណាទៅចាក់របៀបហ្នឹងគឺខាតទៅណា ទីមួយខាតទិញវ៉ាក់សាំងច្រើនទី2ខាតទិញពេលវេលាចាក់លោកយូរអត់ត្រូវហ៊ុនសែនខាតពេលវេលាគាត់និយាយពីការខាតពេលវេលាខាតពេលវេលាហ្នឹងមានន័យថាកាលណាយើងប្រើមនុស្សច្រើនដងប្រើឧបករណ៍ច្រើនដងគឺចំណាយលុយច្រើនទេដូច្នេះត្រូវខាតចំណាយលុយច្រើនទាំងប្រតិបត្តិការចាក់ទាំងខាតចំណាយលុយច្រើនលើការទិញវ៉ាក់សាំងទៅទៀតម្ល៉េះខ្ញុំគិតថាលោកយូរអត់ត្រូវហ៊ុនសែនគួរពិចារណាទិញវ៉ាក់សាំងដែលមានគុណភាពខ្ពស់ ហើយមិនគួរលើកទឹកចិត្តឲ្យមានការចាក់វ៉ាក់សាំងចិនដែលស្ទើរតែអត់មានគុណភាពនោះទេបាទបាទអរគុណច្រើនលោកកឹមសុខលោកមីសវណ្ណរាមានអ្វីចង់បន្ថែមដែរទេបាទទៅលើចំណុចដែលលោកកឹមសុខបានលើកឡើងនេះបាទសូមជួយខ្ញុំគ្រាន់តែចង់បង្ហាញថាយើងធ្វើអីឲ្យមានផែនការច្បាស់លាស់ហើយយើងធ្វើអីត្រូវស្ដាប់មតិមហាជនក៏ដូចជាសហគមន៍អន្តរជាតិក្នុងកិច្ចសហការព្រោះសហគមន៍អន្តរជាតិគេចាំ ធ្វើកិច្ចសហការក្នុងផ្នែកសន្តិសុខមនុស្សជាតិគឺផ្នែកមនុស្សធម៌ជួយសង្គ្រោះពិភពលោកមិនថាប្រទេសណាប្រទេសណាហើយបើតាមខ្ញុំដឹងប្រហែលថ្ងៃនេះខ្ញុំបានជួប Zoom តាមតំណាងរាជអាមេរិកកាំងមិនថាគណៈបកប្រជាធិបតេយ្យក៏ដូចជាគណៈបកសាធារណរដ្ឋជាមួយនឹងមន្ត្រីនៅក្នុងរដ្ឋាភិបាលអាមេរិកក៏ដូចជាសកម្មជននយោបាយរបស់ខ្មែរយើងដែលធ្វើការក្នុងរដ្ឋាភិបាលរបស់គេហ្នឹងគឺថា គេចង់តែជួយកម្ពុជាប៉ុន្តែវាធម្មតាកាលណាគេទៅជួយដល់យើងនឹងវាក្អេងក្អាងវាអស់ចាអីពេកវាអត់មានអាទំនាក់ទំនងជាសិលធម៌ជាគុណធម៌គឺថាគេពិបាកជួយប៉ុន្តែគេគង់តែជួយទេចឹងហើយខ្ញុំឃើញរដ្ឋាភិបាលអាមេរិកនេះគេគិតគូរនៅក្នុងវិជាបរិវត្តគេផងគេគិតគូរឆ្នាំ មួយកណ្ដោសញ្ញា5000លានដុល្លារហ្នឹងទៅខាងប្រទេសអាស៊ានទៅទៀតចឹងហើយគឺថាកម្ពុជាក៏អាចនឹងទទួលបានហើយរដ្ឋាភិបាលអូស្ត្រាលីក៏ដូចជាប្រទេសផ្សេងៗក៏គេត្រៀមនឹងជួយទៅដល់ប្រទេសកម្ពុជានៅការចាក់វ៉ាក់សាំងហ្នឹងតាមរយៈអង្គការ WHO កូវាក់នៃអង្គការសហជីវិតអីជាដើមចឹងហើយខ្ញុំថាអេយ៉ាបត់ជាអ្នកនយោបាយត្រូវចេះមើលកលៈទេសៈនយោបាយកុំខ្លាំងជារៀងរហូត អាខ្លាំងដែលប្រជាពលរដ្ឋឯងកំពុងតែដាច់បាយអាខ្លាំងដែលប្រជាពលរដ្ឋឯងកំពុងតែមានអាជំងឺគូវីដហើយយើងនៅតែក្រាន់បើគឺថាខ្លាមិនខ្លាចទៅខ្លាចអាចខ្លាហើយអាណាពាកម៉ាស់អីយើងអត់ចង់យកអាពាកអញ្ចឹងមកចំអកដាក់គ្នាគឺយើងរោគជាយន្តការណាដែលខ្មែរអាចជជែកគ្នាជួយជីវិតមនុស្សជីវិតមនុស្សនេះសំខាន់ណាស់ហើយបើយើងចាត់ទុកថាសិទ្ធហើយនឹងតម្លៃជីវិតរបស់មនុស្ស វាថោកជាងសັດឆ្កែទៅទៀតអានឹងខ្ញុំមិនដឹងថាយើងដឹកនាំប្រទេសនឹងដើម្បីអ្វីព្រោះយើងដឹកនាំដើម្បីទុកកិត្តិយសនិងកេរ្តិ៍ឈ្មោះហើយនឹងបង្ហាញស្នាដៃនៃសេចក្តីល្អឲ្យសង្គមជាតិឲ្យប្រជាពលរដ្ឋហើយចុះបើយើងដឹកនាំដើម្បីតំណាងជាប្រធិបតនយោបាយហើយយើងយក
ប្រជាពលរដ្ឋជាទេសកក្នុងសង្គមមួយដែលយើងអួតអាងថាប្រជាធិបតេយ្យយកម្ចាស់បោះឆ្នោតប្រជាពលរដ្ឋបោះឆ្នោតឲ្យជាចវាយវាយើងអត់តែទៅថ្នាក់ដំចវាយផងមានតែវាយក្បាលចវាយវាយឆ្នាំងបាយចវាយប្រជាពលរដ្ឋដែលបោះឆ្នោតឲ្យអានឹងយើងគិតឲ្យមែនទេអញ្ចឹងខ្ញុំមើលឃើញថាពេលនេះជាពេលដែលអ្នកនយោបាយផ្អាកការឈ្លោះគ្នាផ្អាកការចាញ់ឆ្លាគ្នាការឌឺដងគ្នាព្រោះអ្នកនយោបាយមួយចំនួនមួយចំនួនច្រើនតែឌឺដងច្រើនតែផ្ដួលគ្នាអាណាលាលាទៅឲ្យតែអាចមានអំណាចហើយជួនកាលយើងនេះដែលតបប្រឆាំងនេះក៏ប្រឆាំងក៏រហូតពេកអញ្ចឹងទៅក៏វាប្រ ਭਾ ដែលធ្វើឲ្យខ្មែរវាអត់មានអាការផ្សះផ្សារបស់ស្នាមបែកបាក់ហ្នឹងវាអត់មានលំអាននៃរបបនយោបាយបែបថ្មីអញ្ចឹងហើយខ្ញុំនៅមានជំនឿថាពេលវេលានេះជាពេលវេលាដែលត្រូវសង្គ្រោះជាតិយើងដែលត្រូវសង្គ្រោះប្រជាពលរដ្ឋដាច់បាយជាពាក្យបំណុលគេនោះនឹងមិនទាំងគិតអាចក់ឆ្នាំញៀនតាមភូមិតាមឃុំដែល PM បលិសទៅហ៊ានមួយចំនួនតូចដែលដើរលក់ចែកចាយនោះអានឹងយកអត់ទាំងគិតអានឹងទៀតងាប់ដោយសារដាច់បាយគំថាប្រជាពលរដ្ឋខ្មែរអត់មានដាច់បាយនោះមិនមែនមានន័យថាអត់កលឆ្លក់ឆ្នាំវាហូបអត់គ្រប់2000កាឡូរីដូចចឹងសុខភាពវាទ្រុឌទ្រោមអាយុវាខ្លីវាកើតជំងឺឈឺលុះឈាមទឹកនោមផ្អែមឡើងខ្លាញ់ឬក៏អាចជំងឺអត់បាយនោះវាអត់មានជាតិនៅក្នុងខ្លួនវាស្លាប់នឹងអញ្ចឹងស្លាប់នឹងអត្តធាតចងកជាពាក្យបំណុលគេគ្រប់សពបែបយ៉ាងអានេះខ្ញុំចង់ឲ្យអ្នកដឹកនាំគិតឡើងវិញអញ្ចឹងអ្នកដឹកនាំបកកណ្ដាលអំណាចទាំងបកប្រឆាំងហើយជជែកគ្នារោគសេចក្តីសុខមុននឹងចែកឋានទៅគឺទុកកិត្តិយសនឹងគេឈ្មោះទៅកុំឲ្យចែកឋានទៅហើយនយោបាយវាត្រូវតែមាននាមអមតៈទេអញ្ចឹងទុកអាកិត្តិយសសក្តិថ្លៃថ្នូរហើយនឹងពូជរបស់យើងមួយមួយនៃអ្នកនយោបាយហ្នឹងឲ្យអ្នកជំនាន់ក្រោយមើលថាអូពូជកថ្លៃថ្នូរជួយជាតិ40ឆ្នាំអូពូជបកប្រឆាំងហ្នឹងគឺថាមានលំអានល្អទុកឲ្យគំរូក្មេងក្រោយអ្នកជំនាន់ក្រោយហ្នឹងថាអញ្ចឹងអាហ្នឹងឯងជាសក្តិសុខរបស់មនុស្សគ្រប់គ្នាហើយបើយើងជាអ្នកដឹកនាំយើងអត់យកអកតាទាំង3មកដាក់ក្នុងខ្លួនទេគឺកតាអតាធិបតីគឺថាបុគ្គលដែលបានជាអ្នកដឹកនាំហើយត្រូវធ្វើអីឲ្យសុខដល់ជីវរៈដល់ជាតិផកតាធម្មាធិបតីយកធរយកច្បាប់ជាអំណាចកតាយកប្រជាបរតជាធំអីហ្នឹងគឺថាអ្វីដែលយើងលោកកៃធិបតីហ្នឹងគឺយកប្រជាបរតជាធំហើយបើយើងយកប្រជាបរតជាធំយើងត្រូវឲ្យតម្លៃប្រជាបរតត្រូវជួយប្រជាបរតក្នុងផ្នែកសង្គមកិច្ចសុខាភិបាលជួយក្នុងបែបនីតិរដ្ឋប្រព័ន្ធយុត្តិធម៌អំពើពុករលួយបំបត្តិទៅអបពួកគ្រួសារនិយមតែចំណុចតែប៉ុណ្ណឹងយើងធ្វើមិនបានអញ្ចឹងហើយខ្ញុំមើលឃើញថាកូវីដនេះគឺថាប្រជាពលរដ្ឋដង្ហោយហាវត្រូវការសុខសន្តិភាពនៃជំងឺផ្លូវកាយផ្លូវចិត្តផ្លូវវិជ្ជារបស់ពួកគាត់យើងកំប្រើទ្រឹស្ដីថាប្រជាពលរដ្ឋខ្មែរគួរតែຕົកកាពះចោលហ៎គិតពីថ្លើមគិតពីសួតវិញយើងទៅនិយាយរបែបអត់មានគោលការណ៍អីច្បាស់លើអ្នកណាគេមិនចង់នៅក្នុងផ្ទះអាណាមិនខ្លាចសក្តីស្លាប់ឈឺលមមលមមនឹងរត់រោគពេទ្យទោះអត់លុយអត់កាក់លក់ស្រែខ្ចីបំណុលគេហើយចុះសម្រាមគូវេកូវីដនឹងវាសាហាវអញ្ចឹងឲ្យគ្នានៅផ្ទះនៅផ្ទះគ្នាមានអីហោផ្សារក៏បាត់អីក៏បាត់ដោយលោកគឹមសុខវិភាគមុនអញ្ចឹងណាវាអត់មានរបៀបជានិរន្តរភាពឲ្យកាត់ជឿជាក់ថានៅផ្ទះតើមួយអាទិត្យនឹងកាត់ញ៉ាំកោម៉ាកំប៉ុងហើយស្រុកខ្មែរមិនបាច់ចាំម្ហូបទេឲ្យតបាយច្រើនមកណាអូមីងាណាមានជាងមកលេងនេះដាក់4កំប៉ុងញ៉ាំគ្រប់ដាក់5កំប៉ុងហ្នឹងមិនបាច់គិតម្ហូបទេអំបិលប្រហុកអីយើងញ៉ាំសិនទៅហ្នឹងគិតតែប៉ុណ្ណឹងផងហើយយើងជាថាថាឲ្យគ្នានៅផ្ទះប៉ុណ្ណឹងបាត់ផ្សារឲ្យគ្នានៅផ្ទះវាអត់មានលុយបំរុងសម្រាប់ជួយគ្នាក្នុងម្នាក់ប្រមាណម្នាក់ប្រមាណពុនគូសគ្នាឲ្យទៅអត់យើងធ្វើតែតាមការនឹកឃើញហើយយើងទៅថាប្រជាពលរដ្ឋនឹងអត់ចេះគិតពីអាយុជីវិតកុំគិតកាពះគិតសួតយ៉ាអានឹងអ្នកដឹកនាំរបៀបយ៉ាងម៉េចអារបៀបចឹងចឹងមកខ្ញុំសូមឲ្យអ្នកដឹកនាំគិតឡើងវិញអាណិតខ្មែរផងខ្មែរជីកជន់អស់ទ្រព្យសម្បត្តិធនធានមនុស្សអស់ទ្រព្យសម្បត្តិជាតិកាត់រងទុក្ខវេទនានឹងគឺដោយសារពួកអស់លោកជាអ្នកដឹកនាំទាំងហើយតែពិបាកដៃទទេ79មកជីវរៈនៅបាតដៃទទេតែពួកកាត់មានឡើងសិទ្ធិមានផ្ទះវិឡាគ្រប់សត្វយកលុយមកទិញសញ្ជាតិនៅក្រៅប្រទេសហេតុអីជាខ្លួនឯងមិនចង់នៅចង់មកនៅតែស្រុកគេអញ្ចឹងអានេះយើងត្រូវគិតមែនទេបាទនេះគឺថាជាបំណងប្រាថ្នារបស់ខ្ញុំជាអ្នកនយោបាយម្នាក់ដែលរុញច្រានធ្វើម៉េចឲ្យអ្នកដឹកនាំមានសិលធម៌មានគុណធម៌ចេះអាណិតវប្បធម៌នៃការចែករំលែកបញ្ចប់ទៅវប្បធម៌នៃការដណ្ដើមគ្នារស់នោះបាទអរគុណបាទអរគុណច្រើនលោកកឹមសុខជាចុងក្រោយមានអ្វីចង់បន្ថែមនៅទេបាទដោយសារពេលវេលារបស់យើងដល់ទីបញ្ចប់ទៅហើយនឹងបាទសូមអញ្ជើញជាចុងក្រោយខ្ញុំចង់បន្ថែមច្រើនបន្តិចដែរបាទតែវ៉ាក់សាំងចិត្តវិញ្ញាណសំនួរមកកាន់ខ្ញុំសំនួរហ្នឹងក្នុងអត្ថន័យស្រដៀងស្រៀងគ្នាគេសួរខ្ញុំថាតើវ៉ាក់សាំងចិត្តហ្នឹងមានសារធាតុសម្លាប់មនុស្សដែរឬទេបាទក្នុងហ្នឹងណា
ខ្ញុំជាអ្នកមានយោបល់តាមការកត់សម្គាល់អង្គការសារធារណរបស់ខ្ញុំខ្ញុំអាចបញ្ជាក់ថាវ៉ាក់សាំងរបស់ចិនគ្មានជាតិឬសារធាតុសម្រាប់សម្លាប់មនុស្សទេក៏ប៉ុន្តែគ្រាន់តែវ៉ាក់សាំងហ្នឹងវាមានគុណភាពទៀបពេកដោយលោកកៅហ្វូគាត់សារភាពអញ្ចឹងណាតែគុណមន្ត្រីសុខាភិបាលជាន់ខ្ពស់របស់ចិនណា ហើយការណាគុណភាពទៀបបែបហ្នឹងចាក់ទៅលើមនុស្សដែលមានសុខភាពល្អរឹងមាំវាជួយបានតិចវាមិនមានបញ្ហាទេក៏វាជួយបានតិចក៏ប៉ុន្តែសេចក្តីបារម្ភរបស់ខ្ញុំត្រូវថាចាក់លើមនុស្សដែលមានសុខភាពអត់នោះតើវាមានបញ្ហាអីដែរឬក៏អត់ទុកឲ្យមន្ត្រីសុខាភិបាលគេពិចារណាណាកន្លែងហ្នឹងគេស្រាវជ្រាវគេបញ្ចុះដូច្នេះហើយអ្វីដែលជាទស្សនៈរបស់ខ្ញុំទី 1 ត្រង់ហ្នឹងទី 2 ខ្ញុំគិតថាចិនមិនអាចទៅហ៊ានផលិតវ៉ាក់សាំងដាក់សារធាតុអីទេគឺដាក់សារធាតុអ្វីដើម្បីធ្វើបាបមនុស្សទេដោយសារស្ថានភាពសពថ្ងៃគឺជាស្ថានភាពគ្រោះច្របល់ពេញពិភពលោកដូច្នេះហើយពិភពលោកគេតាមបានខ្លាំងណាស់ហើយវ៉ាក់សាំងរបស់ចិនបានចែកចាយចាក់លើមនុស្សរាប់លានអ្នកប្រសិនបើមានសារជាតិសម្លាប់មនុស្សគេស្រាវជ្រាវដឹងហើយជប៉ុន ក្តីអូស្ត្រាលីក្តីអាមេរិកកាំងក្តីហើយនឹងអឺរ៉ុបក្តីច្បាស់ជាស្រាវជ្រាវដឹងមកដល់ពេលនេះអត់មានការស្រាវជ្រាវបញ្ជាក់អំពីរឿងហ្នឹងទេរឿងដែលបញ្ជាក់គឺគុណភាពអត់ចំណុចទី 3ដែលខ្ញុំចង់និយាយនោះតើប្រទៅចិនចង់បានមុខមាត់ដែរទេចង់បានមុខមាត់អំពីការផលិតវ៉ាក់សាំងហ្នឹងចង់ជួយសង្គ្រោះអ្នកដែល រងគ្រោះពីកូវីដ19នឹងដែរពីព្រោះការដែលចិនផលិតវ៉ាក់សាំងបានទី 1ជួយសង្គ្រោះទៅក៏មានមុខមាត់សម្រាប់ចិនហើយទី 2ក៏មានកិត្តិយសសម្រាប់ចិនថាអាចមានសមត្ថភាពផលិតវ៉ាក់សាំងបានក៏ប៉ុន្តែនៅពេលដែលផលិតគុណភាពទាបពេកដល់ពេលគុណភាពទាបបែបនេះពួកឲ្យចិនទៅជាអាប់មុខទៅវិញហើយការដែលចិនចង់ផលិតវ៉ាក់សាំងនេះណា វាមានចំណុចសំខាន់មួយកូវីដ19រីករាលដាលពីអ៊ូហាននៃប្រទេសចិនហើយសម្លាប់មនុស្សរាប់ម៉ឺននាក់នៅជុំវិញពិភពលោកមានន័យថាកូវីដ19ដែលចេញពីប្រទេសចិនបានសម្លាប់មនុស្សប៉ុន្តែប្រសិនបើចិនមិនព្យាយាមផលិតវ៉ាក់សាំងដើម្បីជួយសង្គ្រោះខ្លះมันអាចលុបលាងមុខខ្លួនឯងបានទេប៉ុន្តែវាទៅជា អាមេរិកកាំងអង់គ្លេសបានមុខមាត់ទៅវិញពីពួកគេជាអ្នកផលិតបានវ៉ាក់សាំងជួយសង្គ្រោះវាមានន័យសាមញ្ញថាកូវីដ19រាលដាលចេញពីស្រុកចិនទៅសម្រាប់មនុស្សក៏ប៉ុន្តែវ៉ាក់សាំងផលិតចេញពីអាមេរិកហើយនឹងអង់គ្លេសសង្គ្រោះជីវិតមនុស្សវិញនេះធ្វើឲ្យចិនអាប់មុខណាស់ប្រទេសចិនរំអំពីការអាប់មុខនឹងធំពេកម្លោះហើយមានតែប្រឹងផលិតវ៉ាក់សាំងឲ្យបានច្រើន ដើម្បីលើកមុខមាត់របស់ខ្លួនឡើងវិញក៏ប៉ុន្តែគ្រាន់តែថាវ៉ាក់សាំងហ្នឹងវាមានគុណភាពទាបខ្ញុំចង់បញ្ជាក់យោបល់បន្តិចសម្រាប់ខ្ញុំនៅពេលដែលលោកសំរងស៊ីគាត់ជំរុញប្រជាពលរដ្ឋឲ្យចាក់វ៉ាក់សាំងរបស់ចិនអញ្ចឹងមានបងប្អូនយើងជាប្រជាពលរដ្ឋខ្មែរហ្នឹងយ៉ាងសារមកសួរខ្ញុំច្រើនណាស់តើលោកគឹមសុខយល់យ៉ាងណាគួរចាក់វ៉ាក់សាំងចិនឬអត់ខ្ញុំគិតថាខ្ញុំមិនលើកទឹក เอาจักนูติเนี่ยខ្ញុំណាប៉ុន្តែມັນបដិសេធទេក៏ប៉ុន្តែມັນលើកទឹកចិត្តទេក្រុមថាឡាយនៅប្រទេសកម្ពុជាគឺនៅទូទាំងពិភពលោកខ្ញុំមានផែនផលមួយចំនួនទី 1 កូវីដ19រីករាលដាលនឹងកើតចេញពីអ៊ូហាននៅប្រទេសចិនក៏ប៉ុន្តែក្នុងដំណាក់កាលដំបូងហ៎ ចិនមិនព្រមធ្វើកិច្ចសហប្រតិបត្តិការជាមួយប្រទេសផ្សេងៗទេដើម្បៃទប់ស្កាត់ចិនលាក់ព័ត៌មានបានន័យថាករណីនេះចិនមិនស្មោះត្រង់ដូច្នេះហើយកាលណាចិនមិនស្មោះត្រង់ដែលកូវីដ19រាលដាលស្លាប់មនុស្សរាប់ម៉ឺននាក់នៅលើពិភពលោកបែបនេះសម្រាប់ខ្ញុំមិនលើកទឹកចិត្តឲ្យប្រើវ៉ាក់សាំងចិនដែលមានគុណភាពទាបនឹងទេទី 2 នៅពេលដែលវ៉ាក់សាំងចិន
chân có mình ban quốc cách xã hạ bắt để bắt cá chụp mũi năng bản đa protein này hai thêm tiếng bắt để sai cách xã hạ bắt để bắt cá chụp mũi ăn cá sau cuộc thi bị khục lốp nông cầm rất sao chiêu ở si chụp mà đấu đập bay rồi ở phía mua là hết để cá đi điều đã covid đập bầm bồn này mà này thật quá tiếp smart ram rồi chứ nè sự mẹ chúng mình lướt cái chân ai pra phó lật tập phó rồi bỏ nhẹ nà đầy khóa tiếp smart ram này nhớ nghe nè bất tắc chúng mình chào thác và sang nâng miền xa ra chiếc đầm bấy xâm lạc mà đủ tì ạch chào chân tì hạch chúng bạn bỏ xa ra ông bánh thấy ông tì thảo vã sang nâng miền chiếc xâm lạc mà đủ tì tạm cài dô lý rồi bỏ chúng tì bây vã sang nâng miền con được chiếc tiếp bê hai ní cư chì ca tù tù xua rồi bỏ một trái xa khá phí ba chân tài bệnh chất nông phê mấy mấy nâng tì buôn một trái xa khá phí ba chân bàn bệnh chất ha nông đầm nạng cao phê ní vã sang rồi bỏ chân thật là nông sản phẩm hiệp xạ lập bông nào lại được bạn bạn nít ca lực lang ở pì xong để xa xa bỏ miên ca pì được trong khai bay cả lòng tơ bà nâu bởi tới khá lăng lộn ta xa đá tự đối chịch nâu bởi tới ả rắp ả lâu nước đại sao vã chạm bay đô hả bạn nà rắp chạm bay đô hả bạn bạn chạm rồi hô tự đạo bay đô tí buôn bạn vã sang rồi bỏ chân đã tham miên con được hiệp tiệm ý cứ nâu Brazil có kế bàn sắc xa sẵn chiếu và nâu sẵn cao chia lại mùi cứ sẵn cao chia lại xì bí nâng bà nó rõ khơi thang vạc sang chân nâng cứ miên con đập hiếp tại mây phía rồi thì tôi chứ tiếp mệt tên thay con đập hiếp mây phía rồi mây phía rồi mây phía rồi thì con đập hiếp tiếp tiếp vô ta mệt tên tôi chứ con đập hiếp cầm rất nắng nhẹ ta cú bị chà là nạc hạt tê chạy thế chạy tao khát lôi được cho mình chạy hàng đàm chẳng bà sân thôi phát để bạn cả chạy tới hai miên con đập hiếp tạ bay phía rồi cứ khát lôi sầm báo mà khát lôi phát để bạn cả chạy khát lôi tinh vạ sang bạn bà lấy mẹ khí nhầm bà chót thà vạ sang chân miên bà nhà há đặc chiệt ở đây sầm lạp mà lúc tế có con tế đòi sao vạ sang chân miên con đập hiếp hiếp tế hãy đòi sao chân mình bằng ai ở nơi tiếp smart trắng ông tí cả đời này covid đập rầm buôn tăng tịt đau rồi hốt mà đòi phải chỗ bán đôi chút nhóm mình lực tức chất ở chạm bạc sang chân tì mình lực tức chất tì còn tay nạn này chắc nhóm mình bạc để xài tế đòi ca xa mạ chân mình tạm cô cao với chất sát cứ vì nước sốt tập hiếp hỏi bàn trầm tờ xong bảo cùng bạn xong bảo cùng chả là lô cơm sốc không tay ở Campuchia bàn bạc sang free chả là đáy vì bà tế chân hỏi là thuộc cả chạo bị chìm vào đó copy bình nào thêm xin xin để trừ cả tinh tràn bị bị tê chân mỗi tiết ca đài Campuchia miền vạ sáng miền ca lực lang tha việc con báo chiến ớt vạ sáng chạo bị chìm vào đó mấy bằng ca của mọi miền ca chlong chống với covid đập làm buồn đi ta chống lại những lô cơm sọc miền ca bộ sai giang nào đây bà tôi cho bệnh chạy hàng đám ca chạo vạ sáng rồi bỏ chân là miền con được hiệp tiếp khiếm mình rìa ràng tê có bản tác khiếm có mình lực tự chật bài khiếm mình rìa ràng hai bà bọn ôn là xa mạng chật chắc vì chỉ sức rồi bọn bọn ôn có bản tác ca chạm nô tao miên lạc khăn ở chỗ bà dạng hói tì dạng tì mối bì nứt sọc gặp hiếp ở bán trầm trâu ở tì bí cô ca xa mạng chật nơi bà tê mối chùm nuôn có kì chạm này lục tăng xa đà nâng bà tê thái á mà con tay rốt rồi bỏ cái smart trăng nâng sọc được tiếp rồi bỏ chiếc phó rốt ọt miên bằng khom ở chạy tê ọt miên cùng riêng cùng hai mình trai đi chạy ở chạy tê ọt miên đã cầm rất mình trai đi chạy ở chạy tê có con tay cái bằng hai nợ tiếp smart trăng mỗi cứ thà cái nào vã sang nâng miên con nợ tiếp tiếp tế đối chứ này cái trâu chắc đau và chạy cái tích tích nông rồi bỏ kì cứ nhẹ na đã miên sọc được tiếp là ôm môn toa mên tên tiếp kế bật khỏi chạm còn ta nhạc nam miên bà nhà hà sau cập hiệp xông bay tại bẩn tích bẩn tối chứ nha còn khi mình bật khỏi vạ sang đại miên quân được tiệp tiệp đài vì vua thì bà răm ông tiên bà tích cam ở viên vạ sang hay nâng chung ngư nó không luôn được bà mà đâu hay khám ai dưới khi nó phê bà chợ bán chồng khơi đầm mò răng chua khi nha chạm nhóm miên ca xong sai thật ta bị nước sau cập hiệp ban đất đo trăm trâu đài rư tê nơi phê đã vạ sang nha miên quân được tiệp tiệp bẩm khó năng